3-5 ពាន់អាចនេះ375អូចឹងយកអានេះវិញ35000នេះយកនេះវិញខាងទីនេះហើយចឹងអូអានេះ375នេះឆ្នាំ375ឡើងបងអានេះមកចាក់2500 2500 375ដៅលោកកោះកោះមន់ពីហ្នឹងមានកោះហ្នឹងអីទៅយកខាងយកកោះទៅយកអង្គរអង្គរយកទៅមកទៅពីមួយណាមួយមួយមួយហើយកោះមួយនេះកោះមួយមួយតែឡើងបាទទៅខ្ញុំហូបទៅគាត់ខ្ញុំតែទេដើមថ្ងៃគាត់អីបានហ្នឹងអ្ហ៎ម៉ងគឺឃើញតែស្អាតម៉ងអ
hồi lộ